nu anta da ma kodop nu a matakala nu ni ke lhai om ka dei ដំណើរត្រឡប់ទៅវិញមានបានត្រីស្អីទេទៅហើយដើរទៅឡាយរោយោបំបានត្រីហើយធ្វើម៉េចអូយម៉ោសមកប៉ុណ្្នឹងដែរស្រាលទៅវិញប៉ុណ្្នឹងងួនអូទៅអស់ហើយមានណាណៅទេវាអស់ត្រីហើយហត់ចំមោះបាត់ហើយមកខ្លួនតទេតែវិញត្រីម្នាក់ម្នាក់ចឹង50 60គីឡូលីផងសែងផងទូលផងពួនផងរែកផងតែខ្យល់នឹងចឹងបានមកបងទេនៅខាងនោះគេតន់ទៅនេះ4 5នាក់បងត្រូវរបស់គេមេឃភ្លៀងមកល្អនេះសบายដើរបិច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 ភឹងហ៎ឯងទៅបងកណ្ដោះខាងខ្ទោមួយនោះI
យាមអាឡោះហើយតាមកដាវិញហើយតាលេងអស់នេះតាទៅតែតែដៃវិញឡងទៅឡងទៅមកមកពីអាប់ឡាយនឹងតែរងរៀបឡើងហើយកាត់ភក់កាត់ភក់កាត់ភក់អ្នកមកដានជើង